ទំនៀមច្រើនហើយវាថាចាស់ពីដើមបើគេចង់សួរគ្នាអំពីកូនចៅប្រុសស្រីអញ្ចឹងគេលើកជាប្រស្នាគេថាខ្ញុំមកពីនាយធ្លាក់ដល់អាយឃើញស្រូវអ្នកល្អមានក្របពូជនោះក៏វាល្អដែរចង់យកមកសាបព្រោះលើដីអ្នកតើបានដែរឬទេណែគេសួរគ្នាអញ្ចឹងណាណែបានខាងមកខាងទៀតខាងកូនស្រីគេថាបើសិនតែគេកូនស្រីនឹងមិនទាន់ណែជាប់ពាក្យជាប់សម្ដីជាមួយអ្នកណាទេគេថាដីខ្ញុំដីមាសដីសំរិទ្ធណាបើអ្នកគិតដល់ត្រឹមត្រូវល្មមព្រមនឹងយកក្របពូជមកផ្ញើបានណែគេគេឆ្លងបស្នាគ្នាអញ្ចឹងអូហើយបើកូន